ុបដីអើមិនគុំយកឆ្នាំនេះអាយុទើប18ពេញបបមកអើយុបដីតែមិនដឹងត្រូវយុបមួយណាហើយយុបបងដៅអើយយុបដីក្មេងខ្លាចតែចិត្តគេមិនស្មោះត្រូវហើយបើយុបដីចឹងខ្លាចតែបបដីគេអូអានោះគាត់ខ្វក់ទេអីឡើយមិនដឹងត្រូវគិតមិនទេបានបដីស្រួលបើមិនគាត់ចេះច្បាស់គេញុំអូគាត់ណារឿងចឹងសោះមើលទៅភ័យភ័យមកនេះចាំស្ដាប់បងពីយ៉ាងមើលចង់អ្នកកំមរើបដីมันបានបោកប្រានចង់យំអ្នកបំប្រាប់ទៅចង់ណាស្រស់ស្រីមុំថាកំនៅអង្គុយយំកើតទុកធ្វើអ្វីយកបចង់បានប្តីស្រីអូនចាំស្ដាប់ទេបងនឹងរាយរាប់ប្រាប់តល់ពិសីយកកំអោយកោឆ្កងថ្ងៃក្រោយណាថ្លៃថាបើអូនយកដីត្រូវយករបៀបណាយកដីកំឡោះស្មោះតែនឹងមុខយកដីមេគុកយាមយុយាមថ្ងៃយកដីណាมันកើតទីអូនណាណាបើអញ្ចឹងមែននោះគួរធ្វើម៉េចទៅបានប្តីត្រឹមត្រូវស្មោះស្ម័គ្រនឹងគ្នាព្រោះអូននៅក្មេងមិនដែលមានស្នេហាខ្លាចបាក់សាវាស្នេហាក្បត់ចិត្តបែកដងរួមរិតទុកសោករីងរៃខ្លាចបាក់ចំប្តីក៏តែពីផឹកច្បាស់ជាក្រៀមក្រំដែលយំខ្លោចចិត្តសុំបងអាណិតជួយកាត់ដល់ស្រីបើនិយាយរឿងប្តីវាបបាក់យ៉ាងដែរមែនដូចធ្វើស្រែខុសមួយឆ្នាំត្រូវមួយឆ្នាំយកប្តីខុសដាំខុសមួយនឹងជីវិតដូច្នេះត្រូវកាត់ប្រយ័ត្នអ្នកលូលិនអុយជាប់ខ្លួនក្រៃលោប៉ះដីមានប្រពន្ធ3 4មកតែមានស្មុនយំយាយបែកទ្រូងហើយអូនក្រំចិត្តណាយកប្តីពោះម៉ាយវាចំណាយមាត់គេយកប្តីសៅកែនាំតែរីរៃយកប្តីអ្នកខ្ញុំថាបច្ចុប្បន្នលូតៃយកប្តីមន្ត្រីគិតតែពីធ្វើការយកប្តីអង្ងាមានដុល្លារមិនខ្វះតែខ្លាចជួបប្រទះរឿងទឹកអាស៊ីបយកប្តីទីហ៊ានខ្លាចតែបង់ជីវិតយកប្តីបណ្ឌិតបណ្ឌខាងតែត្រូវស្ដីទេអូនអើយចាំមើលបងណាយកដីប៉ូលីសដេញចាប់តែចោលយកដីគ្រូហោមិនដែលមានទីថ្លៃយកដីដុកទ័រវាកាត់រាល់ថ្ងៃថាបើអូនយកដីយកអ្នកកម្លែងទៅនៅតនីថាបើអូននឹងរួចស្រួលមិនឲ្យនិមលអូនធ្វើអ្វីទេមួយទឹកតែខ្លួនគិតតែជាលេអ្នកកៅមកយេទីប្រើរាល់ថ្ងៃទឹកក៏មិនឲ្យចងខ្ញុំក៏មិនឲ្យរឹកដាំបាយពុកអុកថាមិនឲ្យអូនໃຜឲ្យលុយចាយវិញក៏ដាក់ថាក៏ដាក់20ប្រើទូរស័ព្ទដៃសិនតែអាយបូនតិចឡាន507ពេញអូនជីលេងទិញផ្ទះមកលវែងអូនចាំមកមានលុយសិនណាអូនឥឡូវបងអត់ទាន់មានទេកូនម៉ែគឺកូនស្រឡាញ់គេនេះហើយWhoa!